Oh, yang saya lihat itu pasti sudah
ាទៅតាមជើងសំអាតផ្លាស់ទៅទៀតដែរទៅទៀតឆ្លងឆ្លងតាមខាងទៅអញ្ចឹងគឺថាអនុញ្ញាតគប់ទៅអានេះ
ទៀតចាំខ្ញុំទៅមើលបងបងបៃក្រានខាងខាងខាងចាំញាតិគោប្រុសម្ចាស់ផ្ទះតែខ្លួនហ្នឹងដល់បៃអើយហើយចុះហើយណែចាំខ្ញុំយកហើយអើចាំខ្ញុំទៅលោកគ្រូជិះឡានក្រាននេះមានមានឥឡូវជារឿងយើងគិតថាសរុបផ្លាស់អផលឲ្យវាបានផលសម្រាប់ជួយផលសម្រាប់ជួយទៀតផងសម្រាប់ជួយទៅ3មួយជួយចង់ដល់ជួយដល់3ជួយដល់3អូយនេះនេះតែចង់ដល់វាមកតាមជួយណាចាចាំខ្ញុំទៅធ្វើសម្បីអានណាប្រណាលោកគ្រូជិះអង្គរអ្នកយើងគ្នាមែនទេប្រចាជិះអង្គរអ្នកយើងគ្នាហើយបាទតាមពេលនេះខ្មែរតែមានរំលងហើយណាចាសប្រហែលចិត្តតាមមានចិត្តចង់ការណាស់ប្រោនេះយើងទាំងអរគុណនឹងប្រណាចាំយើងគុំទៅគ្រប់គ្រប់ប្រៃប្រមាណទេប្រោបានទេThank you.
Thank you.
Thank you.
Thank you.